បងបងបងឯងចេះថាមិនបងប្អូនគាត់ផ្លែបងគាត់អត់ផ្លែបាញ់មិនមិនប្រាប់គាត់ផងគេទៅជួបគាត់ហើយមិនឃើញចេះបិទទ្វារមកនឹងទៅលឺដល់បងឯងបាញ់នេះបងបងឯងបាញ់ឆ្នាំទៅដល់ខែប៉ុន្មាន បងបាញ់បាញ់ឆ្នាំទៅដល់ខែ 6ខែ6ខែ6នៅរើសបានទៀតបាទបាទធូរប៉ិនផ្លែកមិនដើមតែបងបាញ់ទៅដល់ពេលយើងបាញ់អត់យន់បាញ់ហ្នឹងវាមានចេញជ័រតាមនោះជាងចាចាដល់ពេលខ្ញុំចេះតែបាញ់បាញ់ទៅវាបាត់តែចេញជ័រនោះច្រើនប៉ិនមិនថាខ្ញុំសួរបងទៅមុនចន្ទីបងទូចទូចទេណាបាញ់ទៅផ្លែកឆ្នាំហ្នឹងចន្ទីខ្ញុំអាពេលមុនមកហ្នឹងមិនសូវថែទេចាថ្ងៃយុប៉ុន្មានឆ្នាំយុអានេះយុប៉ុន្មានឆ្នាំនេះបងមួយចេញមកទៀតចន្ទីនេះយុប៉ុន្មានឆ្នាំចេញទៀតហ្នឹងវាចង់9ឆ្នាំហើយប៉ុន្តែដល់ពេលខ្ញុំអត់សូវបានដែរដល់ពេលអញ្ចឹងវារៀងផ្លែធំតដើមឆ្នាំទៅបងអញប្រើរបស់ខ្ញុំនៅក្នុងថ្ងៃទីប៉ុន្មានថ្ងៃទី28ខែ2ថ្ងៃទី28ខែ2 2022ស្អែកមកខួបណាធ្វើ birthday ស្អែកដល់ថ្ងៃមើលមកស្អែកធ្វើ birthday ឲ្យបាត់ចាគាត់ជាអតិជនខ្ញុំឆ្នាំទៅប៉ុន្តែគាត់ប្រើនៅក្នុងថ្ងៃទី28ខែ2 2022ថ្ងៃនេះអ្នកគ្រូសេនាងចុះមកចការគាត់នៅថ្ងៃទី27ខែ2 2023អញ្ចឹងនៅមួយថ្ងៃទៀតមិនមកចការគាត់ទេមានអតិជនប្រហែលនៅក្នុងតំបន់ហ្នឹងមកអស់តំបន់ហ្នឹងទាំងអស់ចឹងបងយកមកប្រើហ្នឹងគឺប្រើប្រហែលអ្នកបងប្អូនឬក៏ប្រើតែបងទៅឆ្នាំទៅហ្នឹងឆ្នាំទៅប្រើបីអ្នកបងប្អូនខ្ញុំនេះចាចាដល់ពេលប្រើទៅទទួលបានទិន្នផលទាំងអស់គ្នាបាទហ្នឹងហើយគេតែបានរហូតចាចាទូត្រូវសង្ឃានយ៉ាងម៉េចក៏ដោយឃើញបងប្រុសគាត់និយាយនៅតែចន្ទីបងឯងរឿងបានមែនអត់បាទចាព្រៀមឈុំទៅដល់ពេលវាឈុំមើលលែងកាសចោលបងបងតាមទៅគាត់រត់ទី1គាត់រត់ទៅគាត់ថាទប់ទល់អាកាសធាតុអត់បានមិនឆ្នាំទៅទេឆ្នាំទៅមួយ2021គាត់អត់គាត់ប្រើ2022អត់ប្រើហ្នឹងហើយឆ្នាំទៅចាមែនទេបងចាគាត់ចង់និយាយចឹង22អត់ប្រើទេចា21ប្រើបានមួយឈុតមួយឈុត60ម៉ឺនចាអត់ខូចឥឡូវមកប្រូបងដោយសារខ្ញុំចង់ឲ្យដឹងពីមកបច្ចេកទេសរបស់បងដោយសារទី1បងបាញ់ដល់ខែ6ឆ្នាំ2022ណាបងណាតែបងបាញ់របស់យើងគឺនៅក្នុងថ្ងៃទី28ខែ2 2022អញ្ចឹងបងឈប់បាញ់ខែ6ថ្ងៃប្រហែលតារាបងឈប់បាញ់នឹងបានដឹង ភ្លៀងពេក 6ភ្លៀងពេកណាបងណាបើគាត់ទេទៅគ្រូខ្ញុំផ្លែបងចាប់ដើមបាញ់ហ្នឹងគឺបងសង្កេតមើលដើមស្វាយចន្ទីរបស់បងគឺចេញជ័រកន្លែងនេះណាបងណាចាយើងមកមើលមកនេះចាចេញជ័រតាមហ្នឹងគឺប្រេះដល់ពេលបងចាប់ដើមបាញ់ហើយវាដុះសាច់ចិត្តណាបងណាចាហើយអត់ឃើញជ័រមកទេណាបងណានេះគឺសិតតែជ័រចាចាដើមចេញជ័រប៉ុន្តែពេលដែលគាត់បាញ់យកខែ6បាញ់ហើយឲ្យព្យាបាលដើមហើយវាចេះតែបានផ្លែមករើសបន្តណាបងណាចាបានហើយឆ្នាំទៅបានប៉ុន្មានតោនដែរឥឡូវនេះយើងបូកមើលបាន6តោនជាង6តោនគឺចន្ទីរបស់គាត់ចន្ទីបានហាត់3ហាត់តា6តោនជាងប្រើនៅក្នុងថ្ងៃទី28ខែ2 2023កំពុងតែភ្លៀងចិញ្ជ្រុំណាបងណាចាភ្លៀងចិញ្ជ្រុំហើយបងថារាំងភ្លៀងនៅព្រឹកបាក់បាញ់ថ្ងៃទៀតណាបងណាបងបងឃើញតាមណាបានបងបាយប្រើតាមទៅខ្ញុំទៅមើលអីបងបានកាន់ជ័យហ្នឹងប៉ុន្តែហ្នឹងខ្ញុំដឹកមកឲ្យដល់នេះហ្នឹងហើយដឹកអាចដល់បានណាហ្នឹងហ៎ខ្ញុំទៅមើលតែឥឡូវឆ្នាំហ្នឹងមានបានអើទេបងនោះក៏អាចដល់បានណាដែរបានទៅសោះអត់ឆ្នាំហ្នឹងអត់មានបានអើបានណាទេបានទៅទីផ្លូវក្រោមអត់បានឆ្នាំនេះបានមើលរបស់បានណាចូលមើលហើយផ្លែមើលចឹកជាតែបងកុំចឹកជាតែផ្លែច្រើនណាបងណាចឹងមើលទៅបងរើសបានអាវគ្គទី1ហ្នឹងខ្ញុំមើលបានថាជា 700គីឡូហើយហើយដីឡើងទុំឡើងក្រាទៀតណាបងណាហើយក្តាប់ចេញមកបន្តទៀតមែនទេបងហ្នឹងហើយក្តាប់ថ្មីចេញមិនចង់សួរ3ហត្តាបងបាញ់តែឯងបានថ្ងៃហើយខ្ញុំបាញ់មួយថ្ងៃបងអូសយោហ៎បាទអូសយោថ្ងៃយន្តខ្ញុំនៅមុខផ្ទះមិញចាចាដល់មុខផ្ទះបងបងដាក់កូនយន្តចឹងទៅបងអូសយោបាន100ម៉ែត្រដែរបងយោអូសចុះចុះទៅ200ចា200ម៉ែត្រចឹងគាត់បាញ់បានសមល្អហើយដើមចន្ទីរបស់បងវារៀងធំជាងមុនណាបងណាធំខ្លាំងណាស់នេះគឺចន្ទីបងបងមើលមើលនេះអាយុ6ឆ្នាំឥឡូវលោកបងទៅទៅបងបងទៅវាអាលោងលោឡើងអាលោងចាពីមុនប្រេះប្រេះបងប្អូនអត់មាននេះខ្សែចន្ទីរបស់គាត់មើលទៅនេះនៅស្រុកអីបងនេះខាងព្រៃផ្សព្វតាំងព្រៃផ្សព្វប៉ុន្តែហៅ គីឡូ39ចឹងហ៎បង 36 39 36 36ចាគីឡូ36នៅព្រែកសពបងប្អូនអរគ្នាចឹងស្វាយចន្ទីរបស់គាត់រើសចិត្តតាម300គីឡូហើយបងប្អូនចាចា300គីឡូហើយបើតែថ្ងៃនេះកាត់ស្មៅសិនចាំរើសបន្តទៀតឃើញឈូសឡើងក្រាលអស់ហើយ មិនការការបាញ់បងបងមួយថ្ងៃបាញ់ម្ដងបង ខ្ញុំ10ថ្ងៃបាញ់ម្ដង ចា10 ប៉ុន្តែអាកាសធាតុចេះខ្ញុំឲ្យបថយ នៅ8ថ្ងៃ ទៅ8អីបាន តែ8អាវគ្គមុនខ្ញុំបាញ់8ដែរឥឡូវត្រូវបាញ់8ទៀតប៉ុន្តែបងខ្ញុំថាគាត់ថាថ្ងៃនឹងថ្ងៃនេះតាមស្អែក អូថ្ងៃសោះ នៅរតនគិរីប្រើដែរបងឯង បងបងឯងនៅរតនគិរីហ៎ ហ្នឹងហើយ ទៅដល់ ឃើ មួយ ញឃើញយកទៅបាញ់ហ្មងដូចពីរដងឥឡូវចេញក្តាប់អីកំងហ្មងទៀតមកទៅទៀតនោះ ចាចា ពេញចិត្តអី ពេញចិត្តហើយ ទៅរាងរតនគិរីនៅព្រោះបងប្អូនប្រើព្រោះបានទៅអត់បោះភៀបោះភៀមើលទៅវាមិនអត់ចេញសោះទេចេញ ប៉ុន្តែគាត់ អូខ្ញុំមួយទៀតអត់ចង់ចេញ ប៉ុន្តែវិញហ្នឹងបានខ្ញុំមកមើលឲ្យនឹង មិនមើលឲ្យនឹងមិនបានប្អូនចេញ ព្រោះឲ្យបដូចមួយបងក៏ត្រូវដែរព្រោះបងសើឆ្នាំទៅគាត់ប្រើដល់ខែ6វា ចាវាមានកម្លាំងដើមព្រោះដើមគាត់ពីមុនប្រេះឲ្យហូរចូល អើយចាប់ដើមបាញ់ខែប៉ុន្មានវិញ ដល់ពេលចាប់បាញ់ហ្នឹងអាពេលដើមខែ8ថ្ងៃទី28 28 ខែវណ្ណាដែរ 2022 វណ្ណា ខែវណ្ណាដែរ ថ្ងៃ ឯដល់វណ្ណាធ្វើតាមវណ្ណាមក វណ្ណាបាញ់ថ្ងៃហ្នឹងចុងខែ8ដែរ ចាហើយបានកប់ជីគោលយើងទៀត ហ្នឹងហើយ ចា បានគាត់ ហើយយើងមើលដងដើមមើលស្អាតមែនតើបងប្អូន ណា ខ្ញុំដាក់ហ្នឹង ចា អាវគ្គមុននេះខ្ញុំដាក់អត់ជីលើសច្រើន ដាក់ពណ៌ណាច្រើនជាង ទេអានេះ3ចូល1 អូ3ចូល1 ឥឡូវគាត់ចូលចិត្ត idol 3ចូល1អីស្រួលទី1 បាទខ្ញុំគិតថាវាស្រួល ដឹកមកវិទះធូរ បើតាមនោះមិនស្រួលក៏ដាក់តាគ្រាប់សុតបងនិយាយមែនចាល្អ បើ ជាង អា3អាអា3មុខហ្នឹងយូកាយើងអាចដាក់អាក្រហមលើ ចា ឬអាខៀវលើបើអានេះអត់ទេយើងដាក់តែពាក់កណ្ដាលស្មើ ស្មើហ្មងចា វាខុសត្រូវតិចតួច បើ យើងអីណា ការ៉ុតការ៉ុត3ខៀវ3កំប៉ុង3អ្នកណាដែលអត់ទាន់ទៅត្រូវបាញ់អាការ៉ុតច្រើនតើតាហ៊ានច្រឡំដាក់អាការ៉ុតច្រើនបង្អាក់អាត្រួយវគ្គទី2ដូចបងនៅសំឡូតអញ្ចឹងគាត់ថាខ្ញុំអ្នកធ្វើខុសខ្លួនឯងចាអត់អត់លាស់អត់លាស់ត្រួយវគ្គទី2មកទេចាអញ្ចឹងអាហ្នឹងប្រើខុសក៏អត់បានដែរអញ្ចឹងដល់ពេល3ចូល1ងាយស្រួលហ៎ងាយស្រួលជាង បោះបងបោះបងវគ្គ2ព្រោះព្រោះឆ្នាំទៅបងព្រើងហ្មង ឃើញគាត់កែវ អូខ្ញុំជឿដើរមើលរបស់គាត់ធ្វើខ្ញុំទៅដល់ប្រឹងធ្វើឡើងខ្លួនឯងដើរមើលរបស់ បងគាត់ស្ដាប់អ្នកគ្រូថាអញ្ចឹង អត់ គាត់ប្រាប់ថាអ្នកគ្រូនិយាយថាកុំបង្អាប់កុំថាមិនចាញ់ត្រូវតែចាញ់បានផលច្រើនជាងគេបងគិតមើលហេតុអីបានគាត់បាន16តោនជាងប្រើនៅក្នុងថ្ងៃទី28 ក៏អត់គិតថាឆ្នាំទៅព្រើងថ្ងៃណាបង ហើយភ្លៀងជាងនេះទៀតឆ្នាំនេះមានពេលដកដង្ហើមច្រើនណាស់បងប្អូនទាំងអស់គ្នាប៉ុន្តែគ្រាន់តែថាចិត្តយើងរៀងផ្ទះបន្តិចវាទៅតាមហ្នឹងហើយ ចា ចា ខ្ញុំ មែនទេបង កាលពី ចិត្ត វា អី វគ្គដែលខ្ញុំខទៅមួយថ្ងៃខ្ញុំទៅសាយ តាមគេ វាភ្លៀងមួយមេពីរមេតិចខ្យល់មកកាំង ចាមើលគេបាយសើបងថាគាត់អត់មើលគេទេគាត់មើលតែរបស់ខ្លួនឯងព្រោះមើលគេច្រើនបាយសើអត់ធ្វើខ្លួនឯងទេអស់ ជិះ កម្លាំង តាមផ្លូវមកអញ្ចឹងឃើញចន្ទទីគេផ្លែអាចន្ទទីផ្លែមើលអាណាមិនបាច់មើលទេតែមើលរបស់យើងព្រមធ្វើឲ្យយើងឲ្យបានមើលធ្វើឲ្យបានមើលទៅយកមក បានមើលឲ្យសុបាយចិត្តមក អ្នកគ្រូឲ្យជោគជ័យមើលយើង ចាបងប្អូនទាំងអស់គ្នាថ្ងៃនេះថ្ងៃទី27ខែ2 2023ចន្ទទី ថត បា ឲ្យមើល ចាបងបងប្រុសដែលគាត់ជាអតិជនអ្នកគ្រូសេនាងយើងយកវីដេអូមិញគឺគាត់បាញ់ដល់ខែ6ទេបងណាចាបងមើលទៅចំណែកដើមដើមវាល្អជាងមុនអត់ចាញ់ជ័រទេណោះចាហើយឆ្នាំនេះបានកប់ជីគោលទៀតហើយចន្ទទីគឺស្ទុះចាស្ទុះល្អចន្ទទីនេះរើសចិត្តបានមួយតោណាតែ3ហាប់ទេណា ឯងមើលទៀតនេះមើលទុំឡើងឈូក្រាលកុំទុកឲ្យគេកុំឲ្យចន្ទទីមានជើងណាកុំឲ្យចន្ទទីមានជើងបងប្អូនអរគ្នានេះចាញ់វគ្គមកបន្តបន្តបងប្អូនអរគ្នាហ្នឹងណាវគ្គទី2វគ្គទី3ចាញ់មកបន្តចាហ្នឹងក៏ស្វ័យចន្ទទីរបស់គាត់គឺមើលទៅវាមានកម្លាំងតងតាល្អអញ្ចឹងទៅចាកម្លាំងបាននេះយើងមើលនេះយើងដើរទៅចន្ទទីបងស្រីគាត់ម្ដងចានេះស្វ័យចន្ទទីគ្រប់ហើមសាមញ្ញអីហ៎ ច្រើនណាស់ ហើមសាមញ្ញចាហើមសាមញ្ញចឹងស្អែកបានរើសទៀតហើមសាមញ្ញនៅឈប់ក្រាលទៀត 10%ទេនេះការទុំ ចាការទុំនេះគឺវគ្គទី2 វគ្គទី1វគ្គទី1 ចាវគ្គទី1រើបាន10%តែចិត្តបានមួយតោនហើយចាយើងមើលនេះណាចាស្វាយចន្ទីគឺបងប្អូនអរគ្នាថ្ងៃទី27ខែ2 2023ឆ្នាំ នេះទៅភ្លៀង ទៅភ្លៀងបានមេហើយច្រើនមេហើយបងប្អូនអរគ្នាយើងមើលនេះមិនតាន់រើអស់ហើយមើលនៅខាងលើណាចាគ្រប់ដើមមួយយើងដើរទៅជួទៅអញ្ចឹងក៏មានដែរ ដើរទៅហ្មងចេញទៅវិញ ចាយើងមើលក្តាប់ចេញមកបន្តបងប្អូនអរគ្នា ត្រូវភ្លៀងច្រើនមេហើយចុះអាប់ទៀតសើមប្រាញ់សាមសិចទៀតប៉ុន្តែអត់ខូចផ្កាទេនេះនេះដើមនេះគាត់ថាងាប់ហើយតាចាចាជាចានេះដើមដែលដើមផេះបាញ់ទៅជា បាញ់ទៅជាដោះសាច់វិញនេះដោះសាច់វិញខ្ញុំដោះសាច់វិញ គាត់ថាងាប់ហើយរកកាប់ចោលឥឡូវវាដោះសាច់វិញនេះឃើញទេដោះសាច់ខាងក្នុងនេះចាវាផេះសបកអញ្ចឹងដើមស្វាយចន្ទីឆ្នាំទៅគឺគាត់ប្រើរបស់យើងនៅក្នុងថ្ងៃទី28ខែ2 2022ចាអញ្ចឹងគាត់បាញ់ដល់ខែ6ណាបងណាដូចយកវីដេអូបងអូនប្រុសបងថ្ងៃមិញចឹងអញ្ចឹងបងប្អូនអរគ្នាយើងមើលស្វាយចន្ទីរបស់គាត់នេះគឺវគ្គទី1គិតតែបាន10%ទេចាចន្ទី3ហាត់នេះគឺបានចិត្ត1តោនបងប្អូនអរគ្នាចាឥឡូវកុំឲ្យចន្ទីមានជើងណាស្អែកត្រូវរើសទៀតចា តាមទៅគាត់បាញ់មើលខែ 2ថ្ងៃទី28ឆ្នាំ2022 បាន6តោន3ហាត់ហ្នឹង 6តោនកន្លះគាត់ថា6តោនកន្លះចា3ហាត់ហ្នឹងឲ្យដើមស្វាយចន្ទីមិនមែនធំចេះទេណាបងណាចាកំវាខ្សោយផងព្រោះយើងធ្លាប់ប្រេះដើមចេញជ័រចេញអីប៉ុន្តែមកក្រោយនេះគឺសេនានយើងមើលមើលចាបាញ់ចោលបាញ់ចោលមក នេះថតតាមជួរអីមើលផង គួរឲ្យស្រឡាញ់ប៉ុណ្ណានេះណា ថានៅក្រោយនៅមុខល្អជាងនឹងទៀតនេះខាងក្រោយ នេះមើលមកយើងមើលនេះ អត់នេះអត់សូវល្អផងប៉ុណ្ណឹង ប៉ុណ្ណឹងអត់សូវល្អផងអីថាប៉ុណ្ណឹងសូវល្អផងអ្នកគ្រូអើយណាអីអត់សូវល្អមិនតែអីចម្លែកថាវាមើលទៅវាល្អមកយីវាល្អជាងឆ្នាំទៅទៀតចាល្អជាង ដងដើមវាមើលដើមដើមដើមចន្ទី ដើមគាត់ប្រេះប្រេះឥឡូវវាចាប់ដើមដុះសាច់ចេញចេញចេញជ័រចេញមក ចេញជ័រតាមមុនអានោះចេញជ័រ ចេញជ័រអស់ចន្ទីគាត់ យើងមើលដើមចេញជ័រចេញជ័រយើងឃើញ បាញ់ជីរបស់យើង ឥឡូវនេះអត់ចាញ់ទេបងណាចាព្យាបាលហើយនេះឃើញទេនេះផោះតាងចាផោះតាងប្រេះហើយចេញជ័រ ប្រេះចេញជ័រ ចឹងដើមស្វាយចន្ទីកាន់តែអាយុច្រើនបើបងប្អូនប្រើឆ្នាំប្រេះតាឆ្នាំទីនេះគឺវា មើលជឿ នេះខ្ញុំថាងាប់ហើយតបាញ់របស់អ្នកគ្រូនោះ ណែបានផ្លែ ដើមងាប់ហ្នឹងនេះ ណែដើមងាប់លោកគ្រូអើដើមងាប់ក៏មានគេមានផ្លែដែរអូយគួរអាណិតណាស់លោកហើយចាណែមើលគេឈូសណែចាមកផ្លែគេមកមែកនេះដើមងាប់បងប្អូនអរគ្នា ចេញមកឯងចឹង នេះដើមងាប់នេះចេញជ័របង្កាប់ ចឹងយើងថាកាប់បាញ់តែប្រើជីរបស់អ្នកគ្រូសៃនាងដំបងវាព្យាបាលដើមសិនអីណាវាអត់ទាន់បញ្ជូនទៅស្លាប់បញ្ជូនទៅតងផ្សារតងអីទេយើងមើលណាបងប្អូនអរគ្នាចានេះយើងមើលវគ្គទី2វគ្គទី3ចេញមក នៅចេញទៀតនៅបាញ់ចេញទៀត ចាតែប្អូនគាត់3ហត្តាបាញ់ទាំង3000លីត្រនៅអីណោះតាំងពីអាយុ6ឆ្នាំចាអញ្ចឹងមែនទេអ្នកបាញ់ក៏យើងបាននិយាយគាត់ក៏បងគាត់ក៏បាញ់ខ្លួនឯងប៉ុន្តែបាញ់អត់ដូចប្អូនគាត់មកទាត់ប្អូនគាត់ ដូច គាត់អានោះអានោះ5ថ្ងៃបាញ់ម្ដងតែពិតបងប្អូនគាត់បាញ់នេះណាបាញ់10ថ្ងៃម្ដងណា 5ថ្ងៃបាញ់ដង ចាបងគាត់ថាឲ្យប្អូនគាត់វិញ នេះអានេះគឺអូងាប់ដែរ ចានេះក៏ដើមងាប់ដែរប៉ុន្តែមើលឡើង មើលដើមងាប់ មកជួយឡើងមកវិញឃើញទេមានផ្លែទុំទៀតសិតតែដើមចង់ងាប់ទាំងអស់តែបានយកជីក្រុមហ៊ុនសុខៃសំលៀងមកព្យាបាលដើមហើយខែមើលសុខភាពវាល្អចាវាប្រេះចាចាវាសបោដើមប្រេះហ្មងបងប្អូនគ្នានេះប្រេះដើមឃើញទេដល់ពេលប្រេះចឹងទៅវាដុះសាច់វិញចាដុះសាច់វិញចាចានេះឃើញទេប្រេះប៉ុន្តែឥឡូវដុះសាច់វិញអីណាដុះសាច់វិញបានផ្លែទៀតចាអញ្ចឹងបានបងប្អូនដល់គ្នាត្រូវតែសង្កេតមើលដើមស្វាយចន្ទីឲ្យបានល្អវគ្គទី2របស់គាត់នេះវគ្គទី3បងប្អូននេះនេះវគ្គទី3ចាបងគាត់បាញ់ឆ្នាំទៅដល់ខែ6នេះអីណាចាគិតមើលអូយទៅសើមែនគាត់ថាអ្នកគ្រូអើយបើវាចេះតែចេញផ្លែមកហើយខ្ញុំជួយព្យាបាលដើមផងអញ្ចឹងណាចានេះលោកគ្រូចានេះតងមកចេញមកដែលមានកម្លាំងផ្លែនេះមកណា មើលងាយតិចតិចហ្នឹង សាមញ្ញគឺបាន3គីឡូអស់300គីឡូហើយដី3ហត្តាសោះ នៅឈូសទៀត ចានៅឈូសទៀតហើយស្អែកបានរើសទៀតគាត់កាត់គាត់កាត់នេះអាហ្នឹងណាចាចេញច្រើនខ្លាំងមែនតើ ជីហ្នឹងចឹងចេញ គាត់ថាគាត់ស្រឡាញ់ជីហ្នឹងបាញ់ទៅរើសអស់សោះវាចេញបន្តអីណាចាខ្ញុំមើល ឆ្នាំទៅដល់ខែ6រើស ចារើសដល់ខែ6ចា មិនអស់ទេថោកលេងរើសបណ្ដោយ ចាថោកចូលរើស សំពាន់ បញ្ញាប់ទៅដាក់ត្រី ចា ដាក់ត្រីទៀតនៅទន្លេ មើលចាគាត់នៅខាងទន្លេចាអូគាត់ថាអស់សង្ឃឹមអាហ្នឹងឥឡូវបញ្ចេញមកវិញដែរចាសប្បាយចិត្តវិញណាចាមុនដំបងរួចអត់ចាញ់ទេឥឡូវតែបងប្អូនមើលមើលណាមើលមើលចា ជីនេះតើអត់ធ្មត់ អត់ធ្មត់ទេគេហៅថាចិត្តនឹមដូចប្អូនអីឯងណាអីណា ឈើឆាវទៅរួចទេ ឈើឆាវទៅរួចទេ ចន្ទទីត្រូវស្រីថាចន្ទទីគឺល្អចាស្រីទីល្អល្អចេញមកល្អមែនអូចន្ទទីខ្ញុំខ្លាចអត់រួចខ្លួនទេខាតអស់ហើយក្រោយទីទៅគុំទីខាត ទេទៅតាមនេះមើលមុខមើលមុខតិចមក ឃើញអីថាចម្លែកវគ្គនេះលោតចេញមកច្រើនណាចាលោតច្រើនណាស់វគ្គទី2របស់គាត់នេះបងប្អូនអរគ្នាយើងមែនចានេះជ្រូកចង់អស់ហើយតែមុនណា មុនវាឆ្កងពីក្រៅ កោមធ្លាក់មកណាយើងមើលស្ថានភាពនេះ ទី1ចេះគេអត់បានគេចាប់ដើមព្រាមយើងបានចាប់ដើមចេញទៀត គេរើសតាមអាសាឯមែនទេអីដូចបងថាអូគេចន្ទទីអាយុ9ឆ្នាំ10ហាត់គេជំរុះគេរើសបាន10តោនឥឡូវគាត់កៅអស់ហើយនឹងបាន10តោនណាអូចុះបើយើង3ហាត់បានដល់ទៅ6តោនជាងប្រើឡើង យូរ10តោនដែរ 10តោនបងប្អូន 3ហាត់នេះយូរ10តោន ជាងនេះទៀតណាបងណាចាទៅឆ្នាំនេះ10តោនណា10តោននេះគ្រូបងគ្រូសុំទេគ្រូសប្បាយចិត្តចា អូបាទតាមក្រោយឆ្នាំក្រោយប្រើទៀតហ្នឹងណា ចាឆ្នាំក្រោយបងប្អូនគាត់ប្រើបន្តចា3នាក់បងប្អូនមិនតិចណាចា អូផ្លែ ផ្លែយើងមើលតែដើមផ្លែចន្ទីរបស់យើងជាវិញក៏យើងសុវ ទី1ដើមខ្លះក៏ទៅចេញដែរ មិនមែនដើមផ្លែណា ស្រស់ទេ ចានេះផ្លែអីថាពីមុនវាខ្សោយខ្សោយចុះបាញ់ចេញត្រួយសគេទៅព្យាដើមដើមវាសិនតាមយើងអមខ្លាំងអញ្ចឹងទៅវាព្យាបាលសិនផ្លែចន្ទីល្អល្អណាស់វាបានជិតបតោនេះចា3ហាត់ នេះនេះណាអ៊ំថាផ្លែចេញមកច្រើនតំបន់ ខាងមកណាអានេះវគ្គទី1 មើលនេះមិនមែនតិចគីឡូទេបោះចោលនេះអានេះសាច់ខ្លះទេហឺគេអត់ឲ្យវត្តចឹងឯងឡំ ណាលំហអូពួកគេបើនៅខាងស្ទឹងត្រែងហឺអញ្ចឹងគេឈប់